អរគុណក្បាច់ដំបងដកម៉ៃសៀហើយជួយមើលឲ្យផងបាទឃើញសៀតាកំភៃកំភៃកំភៃណាអ្នកដែលសៀលោកគ្រូមើលឲ្យភ្លាមភ្លាមខ្ញុំឆ្នាំចោលក់គ្រឿងកោបចោស្រីចោស្រីលក់គ្រឿងកោបធ្វើបានអត់អីទេណាចោជាមនុស្សដែលមានគំនិតរកស៊ីនិងគំនិតដឹកមុខគេស្រាប់ហើយគំនិតមិនចង់ធ្វើកូនចៅគេទេគំនិតចង់ធ្វើមេគេជានៅព្រោះចោនៅក្បាលនេះណាអត់អីទេលក់គ្រឿងកោបលក់បានលក់គ្រឿងអេឡិចត្រូនិកទូរស័ព្ទក៏បានម៉ូតូឡានក៏បានអត់មានបញ្ហាទេលក់ផ្នែកខាងសុខភាពក៏បានណាណែអាហារពណ៌សុខបានត្រូវការយកពីលោកគ្រូបានណាអត់អីទេ